្ងៃនេះសូមយើងចែកចាយព្រះបន្ទូលរបស់ព្រះជាមួយគ្នាក្រោមចំណងជើងថាអ្វីដែលខ្មាំងស្ត្រូវបានធ្វើនិងលទ្ធផលរបស់វាសូមមើលម៉ាថាយជំពូក13ខ24ម៉ាថាយជំពូក13ខ24ទ្រង់មានបន្ទូលដោយពាក្យប្រៀបប្រដូចមួយទៀតថានគរឋានសួគ៌ប្រៀបដូចជាថៅកែម្នាក់ដែលព្រោះពូជល្អនៅស្រែខ្លួនប៉ុន្តែការមនុស្សទាំងអស់កំពុងតែដេកលក់នោះស្រូវរបស់ថៅកែនោះក៏មកព្រោះស្រងែនៅក្នុងស្រូវសាលីដែររួចចេញបាត់ទៅលុះពន្លកឡើងហើយស្រូវចេញនោះស្រងែក៏លេចចេញមកឲ្យស្គាល់ដែរពួកបាវរបស់ថៅកែនោះគេមកជម្រាបថាលោកម្ចាស់តើលោកមិនបានព្រោះពូជល្អនៅស្រែរបស់លោកទេឬអីដូច្នេះតើស្រងែនេះកើតពីណាមកគាត់ក៏ឆ្លើយថាតើអ្នកណាជាអ្នកធ្វើនោះគឺជាខ្មាំងស្ត្រូវហើយដែលបានធ្វើការនោះតើអ្នកណាជាខ្មាំងស្ត្រូវក្នុងខ39ព្រះយេស៊ូវមានបន្ទូលថាខ្មាំងស្ត្រូវដែលបានផ្លុំព្រោះស្រងែគឺជាអារក្សព្រះយេស៊ូវបានពន្យល់ថាអារក្សគឺជាខ្មាំងស្ត្រូវដែលបានផ្លុំព្រោះស្រងែនៅក្នុងចំណោមស្រូវសាលីរួចពូបាវស៊ូថាដូច្នេះតើលោកចង់ឲ្យយើងខ្ញុំទៅដកចេញឬទេគាត់ឆ្លើយថាគុំក្រែងកាលណាដកស្រងែចេញនោះស្រូវសាលីក៏រលើងទៅដែរទុកឲ្យវាដុះជាមួយគ្នាដរាបដល់ពេលច្រូតចុះចាំដល់រដូវច្រូតនោះអញនឹងប្រាប់ពួកច្រូតថាចូលច្រូតស្រងែសិនហើយចងជាកណ្ដាប់ហេតុអ្វីចងជាកណ្ដាប់គឺទុកសម្រាប់ដុតនិយាយឲ្យចំទៅពួកគេនឹងត្រូវបោះទៅឋាននរកចុះស្រូវសាលីវិញឯស្រូវសាលីឲ្យប្រមូលដាក់ក្នុងជំរុកអញវិញក្នុងពាក្យប្រៀបប្រដូចរបស់ព្រះយេស៊ូវនេះតើអ្នកណាជាអ្នកដែលព្រោះស្រងែទៅក្នុងចំណោមស្រូវសាលីដោយសារឥឡូវនេះយើងកំពុងរស់នៅក្នុងជីវិតដែលមានសន្តិភាពនិងសុវត្ថិភាពបែបនេះនោះមិនសូវចាប់អារម្មណ៍ច្រើនចំពោះខ្មាំងស្ត្រូវដែលបានព្រោះស្រងែហើយក៏មិនមានការរំខានខ្លាំងសោះទោះជារីករាយដល់ការទូទាំងច្បាប់ក៏ដោយប៉ុន្តែនៅពេលឃើញសង្គ្រាមរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនឬសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលមនុស្សជាច្រើនកំពុងស្លាប់យើងក៏កើតមានភាពរកាំចិត្តហេតុអ្វីបានជាពួកគេធ្វើបែបនេះតើពួកគេធ្វើបែបនេះដោយសារអ្វីដូចគ្នាដែរតាមទស្សនៈខាងវិញ្ញាណព្រះយេស៊ូវបានឃើញថាពិតជាមិនអាចទ្រាំទ្របានឡើយក្នុងការទតឃើញកូនកូនរបស់ទ្រង់ត្រូវបង្ហូរឈាមជាច្រើនបែបនេះដូច្នេះដើម្បីឲ្យមនុស្សជាតិអាចយល់បានយ៉ាងងាយស្រួលទ្រង់បានប្រើពាក្យប្រៀបប្រដូចអំពីស្រងែហើយបង្រៀនយើងថាអារក្សនឹងដឹកនាំប្រលឹងជាច្រើនចូលទៅក្នុងបង្ភ្លើងដ៏អស្ចារ្យសប្តាហ៍នេះព្រះមានព្រះតីចង់ឲ្យកូនកូនជាទីស្រឡាញ់ទាំងអស់នៃស៊ីយ៉ូនត្រឡប់ទៅឋានសួគ៌វិញដោយសុវត្ថិភាពដោយធ្វើតាមព្រះហឫទ័យរបស់ព្រះយ៉ាងស្មោះត្រង់អ្នករាល់គ្នាអ្នករាល់គ្នាខ្លះប្រកាសជាមានកូនហើយពេលកូនទៅសាលារៀនអ្នករាល់គ្នាសង្ឃឹមថាពួកគេនឹងត្រឡប់មកផ្ទះវិញដោយសុវត្ថិភាពអ្នករាល់គ្នាបារម្ភថាអាចមានរឿងអាក្រក់កើតឡើងឬទេក្នុងនាមជាឪពុកម្ដាយសុវត្ថិភាពរបស់កូនកូនតែងតែជាការខ្វល់ខ្វាយតែម្យ៉ាងគត់ទោះយ៉ាងណាតាមខាងវិញ្ញាណតើអ្នកណាជាអ្នកញុះញង់ឲ្យមានអំពើអាក្រក់គឺជាអរិយ
ព្រះទ្រង់ជ្រាបយ៉ាងច្បាស់ពីកិច្ចការដែលអារក្សធ្វើដោយសារអារក្សកំពុងចូលរួមក្នុងសកម្មភាពទាំងនេះដែលនឹងនាំទៅដល់ការជំនុំជម្រះដ៏អស្ចារ្យព្រះមានបន្ទូលថាសូមប្រុងប្រយ័ត្នចំពោះបញ្ហានេះសូមកុំធ្លាក់ទៅក្នុងសេចក្តីល្បួងឡើយតាមរយៈសេចក្តីបង្រៀននៅក្នុងព្រះគម្ពីរព្រះប្រទានការណែនាំទាំងនេះដើម្បីសុវត្ថិភាពរបស់យើងរាល់គ្នាសូមមើលខ36សូមមើលខ36នោះទ្រង់ក៏ឲ្យវងមនុស្សទៅវិញរួចយាងចូលទៅក្នុងផ្ទះឯពួកសិស្សមកទូលទ្រង់ថាសូមអធិប្បាយឲ្យយើងខ្ញុំយល់នៃពាក្យប្រៀបពីស្មៅស្រងែនៅស្រែផងទ្រង់មានព្រះបន្ទូលឆ្លើយថាអ្នកដែលព្រោះពូជល្អនោះគឺជាកូនមនុស្សចំណែកស្រែនោះគឺជាទូលោកីឯពូជល្អគឺអស់ទាំងមនុស្សរបស់នគរឋានសួគ៌ហើយស្រងែគឺជាអស់ទាំងមនុស្សរបស់អាកំណាចវិញខ្មាំងស្ត្រូវដែលផលំព្រោះស្រងែនោះគឺជាអ្នកណានោះគឺជាអរិយចម្រោតគឺជាបំផុតកលហើយពួកចម្រោតនោះគឺជាពួកទេវតាដូច្នេះដែលគេចម្រោតស្រងែដុតបន្សុះក្នុងភ្លើងជាយ៉ាងណានោះដល់បំផុតកលក៏នឹងបានដូច្នោះដែរគឺកូនមនុស្សនឹងចាត់ពួកទេវតាទៅចម្រោតយកអស់ទាំងក្បួនដែលនាំឲ្យមនុស្សរវិតចិត្តនិងពួកអ្នកដែលប្រព្រឹត្តទូទាំងច្បាប់ពីនគរចេញហើយនឹងបោះគេចោលទៅក្នុងគុកភ្លើងនៅទីនោះគេនឹងយំហើយសង្កៀតថ្មិញគ្រានោះពួកសុចរិតនឹងភ្លឺដូចជាថ្ងៃនៅក្នុងនគររបស់ព្រះវរបិតានៃគេអ្នកណាដែលមានត្រចៀកសម្រាប់ស្ដាប់ឲ្យស្ដាប់ចុះយើងគួរតែស្គាល់ពីអ្វីដែលខ្មាំងស្ត្រូវនេះបានធ្វើដើម្បីឲ្យកូនកូនពេលចេញពីរៀនបានត្រឡប់មកផ្ទះវិញដោយសុវត្ថិភាពឪពុកម្ដាយបានផ្ដាំថាមិនថាមានជនចម្លែកណាឲ្យស្គាល់គ្រាប់ដល់កូនក៏ដោយកូនមិនត្រូវទៅតាមគេឲ្យសោះណាឪពុកម្ដាយបង្រៀនកូនរបស់ខ្លួនបែបនេះមែនទេប៉ុន្តែមានកូនកូនខ្លះដែលមិនស្ដាប់បង្គាប់ឪពុកម្ដាយរបស់គេទេដោយសារតែស្គាល់គ្រាប់ល្បួងគួរឲ្យចាប់អារម្មណ៍ណាស់មនុស្សអាក្រក់ល្បួងកូនក្មេងបែបនេះនោះហើយជាកិច្ចការដែលអារក្សធ្វើដូច្នេះយោងតាមវិវរណៈជំពូក20តើសាតាំងនឹងទៅទីណាវានឹងត្រូវបោះទៅក្នុងបឹងភ្លើងដ៏អស្ចារ្យជានិច្ចជាលទ្ធផលនៃសកម្មភាពរបស់វានោះវានឹងប្រឈមមុខនឹងការដាក់ទណ្ឌកម្មបែបនេះមានចែងទុកថាសាតាំងបានព្រោះស្រងែរួចហើយមានចែងទុកថាតើទូរូបពិតនៃស្រងែគឺជាអ្វីជ្រូតពួកអ្នកដែលប្រព្រឹត្តទោសទាំងច្បាប់ពីនគរចេញហើយនឹងបោះគេចោលទៅក្នុងគុកភ្លើងអញនឹងប្រមូលស្រងែចង់ជាកណ្ដាប់ទុកសម្រាប់ដុតបើប្រៀបធៀបអត្តន័យទាំងពីរនេះតើការទូទាំងច្បាប់គឺជាអ្វីការទូទាំងច្បាប់គឺជាឫសគល់នៃស្រងែដែលត្រូវបានសាបព្រោះដោយសាតាំងដូច្នេះនៅក្នុងពិភពលោកសពថ្ងៃនេះមានស្រងែដូចជាការថ្វាយបង្គំថ្ងៃអាទិត្យគ្រីស្មាស់និងការគោរពជើងឆ្កាងដែលមិនមាននៅក្នុងព្រះគម្ពីរឡើយព្រះយេស៊ូវបានប្រាប់យើងរួចហើយពីលទ្ធផលដែលស្រងែត្រូវបានព្រោះនៅក្នុងព្រះវិហារនិងនៅក្នុងលោកីនេះដូច្នេះហើយយើងមិនត្រូវដើរតាមផ្លូវខុសនោះឡើយយើងត្រូវតែជ្រើសរើសផ្លូវនៃសេចក្តីសង្គ្រោះហើយមានប្រាជ្ញាដើម្បីទៅឋានសួគ៌ដ៏អស្ចារ្យដោយធ្វើតាមសេចក្តីពិតដែលព្រះគ្រីស្ទបានសាបព្រោះអញ្ចឹងសូមបញ្ជាក់អត្តសញ្ញាណពិតរបស់ខ្មាំងស្ត្រូវដែលបានព្រោះស្រងែនៅត្រង់នេះសូមមើលវិវរណៈជំពូក13សូមមើលវិវរណៈជំពូក13ខ2
Sách đẹp nhông khơi nút, mơ tơ đôi chì khla rực hân. Trường viết đôi chì chương này khla khmung. Hai mọt viết đôi chì mọt sân. Niệt. Ta niệt đồng nang ao nhẹ na. Cứ chì à rẹ. Nơi khnông mà thai chùm phục đọc bầy, Prê Giê Xu ban bò rồi nịa tha, vì chì khmang sơ đại ban prus rồi nghe, hai ban bình dô tha, sơ cứ chì à rẹ. Tiếng ốc cứ đôi khnê tê. Ni có ở rớt nâng bờ lăng rồi bỏ viết đo sạch nút, prôn tiếng ông nai giang thông đài. Nè đại ban tựa tu rớt nâng ông nai bì niệm, khmiên chùm rơ hợi kào bì trớt phơ kích ca rồi bỏ ả rạ lời. Đòi xa ban tựa tu vì nhiên bì ả rạ, tựa phơ kích ca đại ả rạ chô chật. Anh chẳng hơi, nơi khnông bị phục lột sập ngay đại bì bỏ đôi chì sài ni, miên sở ngay cục bỏ phết. Ta phụ kê ban tự tu ẩm nạch, bi nẹ ná. Phải cùng bi chanh tốc giang cho bác thà, ní có ỏi rứt nâng bờ lăng rồi bỏ viết đo sạch nút, prôn tiền ẩm nạch giang thông đài. Đối chân này hai, ấy lỡ ní, sạch nút, cùng bông thư kịch ca đại viên ban tự tu bi niệm một. Tôi thưa huynh, sẽ sở lấy cùng bông anu vọt dịch đây bông riêng giang bất bạc cót đại ban tự tu bi prè. Đối chân này, dương trơ tại khai chi nẹ diêm là ba đọc bất nơi chung ngọn ni, đại bang chai sịch đầy bất chanh pi sịch đầy khlánh khlai, nâng prea vi hiê bất chanh pi prea vi hiê khlánh khlai. Sô mơ bàn to kho bầy. Nhông khơi ba vi mùi đôi chi ban cắp xâm lạp hai. Tai rộp bua đó slap nút, ban xa chi lăng vinh. Hai phèn đầy. Miên này tha, mà nụ cục nia nơ phèn đầy ni. Có ở cha. Nâng nẹ ná. Nâng sạch nút. Ta sạch nút ban tự tu ẩm nai pi nẹ nè. Vì ban tự tu ẩm nai pi ả rạ, hai bị phục lột tiếng mù có phơ tạm vì. Sông mơ, khó buồn. Khi krap thoai bằng cung đò niệt, đại ao sạch nút miên ẩm nai prôn tiếng krap thoai bằng cung đò sạch nút đài. Đòi nì dây tha. Ta miên nẹ nà đôi sạch nít, miên nẹ ả nà đại ách băng nâng vì bàn. Ni có ở vi miên mọt chế, ni dây chi bịa xong đây đã thông nâng bịa bảo mạt. Có ở miên ẩm nạch nâng thua ca vi khnông rổ viên sai sắp bì khai. Vi bác mọt bảo mạt đo tiàng prea nâng prea niêm, hai prea vi hiên này trông đai, rôm tiàng đo phụ nẹ đai nơi than su phong. Vi bảo mạt đo prea, hai bảo mạt đo riêng rổ bọc prea. Ta nẹ na cũng bông thua rương tiàng ni. Nú chi sa tăng, cứ chi ả rạ, đại trợ ban bì bò rô nê tha chi niếc nâng nông prea cung bì. Vì nâng biết biên đò riêng rô bò prea, biết biên prea mê đà thàn su. Hai bằng cách bằng khôi xịt đầy bứt, rô hốt đò ti bằng chọp. Đôi chân này hai dưỡng trợ tại thơ tam tai xịt đầy bằng riêng rô bò prea hô bây đá prea mê đà, hai bì dìm chô tật nông nô cô thàn su đò ọc còl. Số mơ bọn to khó pram mùi. Vì bạc mọt bảo mạt đo tiàng prea nâng prea niêm, hai prea vì hiên này trùng đai, prom tiàng đo phụ nẹ đai nơi than su phong. Có miên ẩm nạch ban prako đo vì ở chbang chnech phụ bò rì sọt bàn. Hai nâng ẩm nạch lơ cục tiàng phụt mânu, cứ ớt tiàng cru xa nâng phía xa, hai nâng ớt tiàng sạc phong. Ai ớt mânu tiàng phần mạng nơi phản đầy. Ta ai ớt mânu tiàng phần mạng nơi phản đầy bằng hai bìa vậy. Ta miên lực lên mình nam mà tê. Cứ khuyên tê. Đại khuyên chú mua cót túc nông bình chi chi vật rồi bỏ côn chim đại trơ kê xâm lắp tăng pi cầm nạt lục cây mộc, nút nâng trap thoai bằng cung chùm pua sạch nục.
ដោយសារពិភពលោកឥឡូវនេះស្ថិតក្នុងស្ថានភាពបែបនេះហើយមានស្រងែពាសពេញគ្រប់ទីកន្លែងតើព្រះបានធ្វើដូចម្តេចព្រះបានយាងមកផែនដីនេះក្នុងសាច់ឈាមហើយព្រះអង្គទ្រង់ទាល់បានដឹកនាំកូនកូនរបស់ទ្រង់ដោយរំលឹកម្ដងហើយម្ដងទៀតដើម្បីកុំឲ្យភ្លេចសេចក្តីបង្រៀនដ៏មានតម្លៃថាចូលរស់នៅក្នុងសេចក្តីជំនឿបែបនេះចុះសង្គ្រាមខាងសាច់ឈាមគួរឲ្យភ័យខ្លាចនិងខូចខើទៅហើយប៉ុន្តែសង្គ្រាមខាងវិញ្ញាណគឺកាន់តែអាក្រក់ជាងទៅទៀតលទ្ធផលនឹងស្ថិតនៅអស់កលជានិច្ចគឺគេនឹងមានបទពិសោធន៍ពីការឈឺចាប់និងទុក្ខព្រួយជារៀងរហូតទៅដូច្នេះហើយទើបព្រះវរបិតានិងព្រះមាតាបានយាងមកផែនដីនេះដោយបំពាក់ខោអាវសាច់ឈាមដោយខំប្រឹងជាខ្លាំងគ្រប់បែបយ៉ាងក្នុងការជួយសង្គ្រោះកូនកូនរបស់ទ្រង់ពីលទ្ធផលបែបនេះដូច្នេះវិវរណៈជំពូក13មានចែងទុកថាឯអស់មនុស្សទាំងប៉ុន្មាននៅផែនដីដែលគ្មានឈ្មោះកត់ទុកក្នុងបញ្ជីជីវិតរបស់កូនឈាមដែលត្រូវគេសម្លាប់តាំងពីកំណើតលោកីមកនោះនឹងក្រាបថ្វាយបង្គំចំពោះសត្វនោះតើពួកគេនៅខាងអ្នកណាពួកគេឈរនៅខាងសត្វលើកលែងតែអ្នកដែលមានឈ្មោះកត់ទុកក្នុងបញ្ជីជីវិតរបស់កូនឈាមប៉ុណ្ណោះមនុស្សគ្រប់គ្នានៅខាងសត្វនោះដូច្នេះហើយទើបព្រះឲ្យយើងបានស្គាល់រឿងនេះតាមរយៈសាវកយ៉ូហានប៉ុន្តែភាពខុសគ្នារវាងរាជឋានសួគ៌និងរាជសាតាំងតែងតែបង្ហាញឲ្យឃើញអរិយតែងតែបង្ហាញពីបុគ្គលិកលក្ខណៈរបស់វាដោយមិនរក្សាច្បាប់របស់ព្រះឡើយផ្ទុយទៅវិញរាជរបស់ព្រះតែងតែកាន់តាមច្បាប់របស់ព្រះតាមរយៈសេចក្តីបង្រៀនរបស់ទ្រង់រាជរបស់ព្រះបានកើតជាថ្មីជាសះឋានសួគ៌ហើយអាកប្បកិរិយាក៏ផ្លាស់ប្ដូរនេះជាសេចក្តីបង្រៀននៃព្រះគម្ពីរមែនទេសូមមើលជំពូក12ខ9នៅក្នុងវិវរណៈជំពូក13មានចែងទុកថានាគក៏ឲ្យរឹតនឹងបល្ល័ង្ករបស់វាដល់សត្វនោះសូមយើងស្វែងយល់ថាតើនាគនេះជាអ្វីខ9នោះនាគធំត្រូវបោះទម្លាក់ទៅគឺជាពស់ពីបុរាណពស់ពីបុរាណគឺជាសត្វពស់ដែលបានលបួងអេវ៉ានៅសួនច្បារអេដែនដែលឈ្មោះហៅថាអរិយហើយសត្វតាំងផងដែលបាននាំលោកីទាំងមូលតើអរិយនាំពិភពលោកទាំងមូលឲ្យដូចម្តេចឲ្យវង្វេងចេញនិយាយឲ្យចំទៅនាំឲ្យវង្វេងចេញមានន័យថាបោកបញ្ឆោតសត្វតាំងកំពុងបោកបញ្ឆោតពិភពលោកដែលបាននាំលោកីទាំងមូលឲ្យវង្វេងចេញវាត្រូវបោះទម្លាក់ទៅផែនដីវិញព្រមទាំងពួកទេវតារបស់វាផងនៅទីបំផុតពួកវានឹងបង្ហាញការប្រព្រឹត្តនៅផែនដីនេះដូចគ្នានឹងអំពើដែលបានធ្វើទាស់នឹងព្រះនៅឋានសួគ៌ដែរហើយលក្ខណៈរបស់ពួកវាគឺមិនដែលស្ដាប់បង្គាប់តាមច្បាប់របស់ព្រះឡើយមិនស្ដាប់បង្គាប់តាមសេចក្តីបង្គាប់របស់ព្រះគួរឲ្យខុសចិត្តណាស់ពួកគេនិយាយដោយបបោមាត់ថាថ្វាយបង្គំព្រះប៉ុន្តែមិនដែលធ្វើតាមសេចក្តីបង្គាប់របស់ព្រះឡើយនេះគឺជាលក្ខណៈរបស់ពួកគេដូច្នេះពេលព្រះមានបន្ទូលថាចូលរក្សាថ្ងៃឈប់សម្រាកពួកគេទៅជារក្សាការថ្វាយបង្គំថ្ងៃអាទិត្យពេលព្រះមានបន្ទូលថាចូលរក្សាបុណ្យរំលងពួកគេរក្សាគ្រីស្មាស់ហើយពេលព្រះមានបន្ទូលថាកុំឲ្យតាំងរូបឈើឆ្កាងឡើយព្រោះជារូបព្រះពួកគេបានតាំងឡើងតើអ្នកណាកំពុងធ្វើរឿងទាំងនេះគឺជាពួកអ្នកដែលត្រូវបានបោះទម្លាក់មកផែនដីអ្នករាល់គ្នានៅក្នុងម៉ាថាយជំពូក7ព្រះយេស៊ូវបានសម្ដែងការខកព្រះទ័យរបស់ទ្រង់តើអត្តសញ្ញាណពិតរបស់ពួកគេគឺជាអ្វីសូមមើលម៉ាថាយជំពូក7សូមមើលម៉ាថាយជំពូក7ខ13
ចូលឲ្យចូលតាមទ្វារចង្អៀតត្បិតទ្វារដែលនាំទៅឯសេចក្តីហិនវិនាសនោះធំហើយទូលីផងក៏មានមនុស្សជាច្រើនដែលចូលតាមទ្វារនោះតែឯទ្វារដែលនាំទៅឯជីវិតនោះតូចហើយចង្អៀតវិញក៏មានមនុស្សតិចណាស់ដែលរកផ្លូវនោះឃើញចូលប្រយ័ត្នតើយើងគួរតែប្រយ័ត្នចំពោះអ្នកណានិងពួកគ្រូខ្លាញ់ខ្លាយត្រង់ប្រាប់ឲ្យយើងប្រយ័ត្នពួកគេចូលប្រយ័ត្ននិងពួកគ្រូខ្លាញ់ខ្លាយដែលគេមកឯអ្នករាល់គ្នាដោយពាក់រោមជាមបំផ្លាញខ្លួនតែខាងក្នុងរបស់គេតើពួកគេជាអ្នកណាជាឆ្កែចោចដែលឆ្មក់ស៊ីវិញអញ្ចឹងតើយើងអាចស្គាល់ពួកគេដោយរបៀបណាដោយសារពួកគេពាក់រោមជាមនោះយើងគិតថាពួកគេជាជាមដូច្នេះព្រះយេស៊ូវបានបង្រៀនចម្លើយដល់យើងសូមមើលខ15:1អ្នករាល់គ្នានឹងស្គាល់គេបានដោយសារផលគេបង្កើតតើដែលបេះផ្លែទំពាំងបាយជូរពីគុំបន្លាឬផ្លែល្វាពីដំបងយ៉ាស៊ូទេដូច្នេះអស់ទាំងដើមឈើល្អតែងមានផ្លែល្អឯដើមអាក្រក់ក៏តែងមានផ្លែអាក្រក់ដែរធម្មតាដើមឈើល្អមិនដែលបញ្ចេញផលអាក្រក់បានទេហើយដើមដែលអាក្រក់ក៏ពុំអាចនឹងបញ្ចេញផលល្អបានដែរអស់ទាំងដើមឈើណាដែលមិនកើតផលផ្លែល្អនោះត្រូវតែកាប់បោះចោលទៅក្នុងភ្លើងចេញដូច្នេះអ្នករាល់គ្នានឹងស្គាល់គេបានគឺដោយសារផលគេបង្កើតយើងអាចស្គាល់ពួកគេដោយសារផលគេបង្កើតបើមើលពីផលនោះច្បាស់ណាស់ថាពួកគេកំពុងធ្វើតាមសេចក្តីបង្រៀនរបស់អ្នកណាបើអ្នកណារក្សាការថ្វាយបង្គំថ្ងៃអាទិត្យតើគេធ្វើតាមសេចក្តីបង្រៀនរបស់អ្នកណាយោងតាមព្រះបន្ទូលក្នុងព្រះគម្ពីរពួកគេកំពុងធ្វើតាមសេចក្តីបង្រៀនរបស់អរិយសាតាំងចុះគ្រីស្មាស់វិញព្រះបាក់សម្ដែងថាមនុស្សបែបនេះកំពុងថ្វាយបង្គំអាទិទេពព្រះអាទិត្យមែនទេតាមរយៈផលគេបង្កើតយើងអាចបែងចែកថាតើពួកគេជាហោរាពិតឬជាហោរាខ្លែងខ្លាយត្រង់ចង់មានន័យថាពេលឃើញផលនោះនឹងស្គាល់បានថាជាដើមប៉ោមឬដើមកលាក់ទោះបានឃើញផលហើយក៏ដោយម្តេចក៏មិនយល់ពីអត្តសញ្ញាណរបស់ពួកគេត្រង់ខូចចិត្តចំពោះយើងសាតាំងបានព្រោះស្រងែតាមបំណងរបស់សាតាំងហើយព្រះបានព្រោះស្រូវសាលីដ៏ស្រស់ស្អាតតាមគោលបំណងរបស់ព្រះសប្តាហ៍នេះស្រូវសាលីបានរស់នៅក្នុងចំណោមស្រងែជាច្រើននៅក្នុងស្រែនៃលោកីនេះដើម្បីស្វែងរកកូនកូនស៊ីយ៉ូនដែលជាស្រូវសាលីជាយ៉ាងឆាប់ព្រះបានមានបន្ទូលថាអ្នករាល់គ្នានឹងស្គាល់គេបានគឺដោយសារផលគេបង្កើតសូមស្វែងយល់អំពីនេះតាមរយៈខ21មិនមែនអស់អ្នកណាដែលគ្រាន់តែនិយាយមកខ្ញុំថាអព្រះម្ចាស់អព្រះម្ចាស់អើយដែលនឹងចូលទៅក្នុងនគរឋានសួគ៌នោះទេគឺជាអស់អ្នកដែលធ្វើតាមព្រះហឫទ័យនៃព្រះវរបិតាដែលគង់នៅឋានសួគ៌វិញទេតើថ្ងៃឈប់សម្រាកគឺជាព្រះហឫទ័យរបស់ព្រះមែនទេចុះការថ្វាយបង្គំថ្ងៃអាទិត្យគឺជារបស់អ្នកណាការថ្វាយបង្គំថ្ងៃអាទិត្យមិនមែនជាព្រះហឫទ័យរបស់ព្រះទេអញ្ចឹងតើជារបស់អ្នកណាដូចដែលមានចែងទុកក្នុងវិវរណៈជំពូក13ថានេះក៏ឲ្យរឹតនឹងបលាំងរបស់វាដល់សត្វនោះដូច្នេះពិភពលោកទាំងមូលបានដើរតាមសត្វនោះហើយអ្នករាល់គ្នាយើងមិនគួរទទួលយកអ្វីគ្រប់យ៉ាងធ្វើដូចជាយើងបាក់ចិត្តខ្លាំងពេកដោយនិយាយថាតើមានបញ្ហាអ្វីបើជាថ្ងៃអាទិត្យឬជាថ្ងៃសៅរ៍មិនត្រូវបែបនេះឡើយនេះជាការបោកបញ្ឆោតដ៏ធំរបស់សាតាំងសាតាំងកំពុងបោកបញ្ឆោតមនុស្សឲ្យធ្វើដូច្នេះធ្វើដូចជាពួកគេកំពុងមានការអត់ធ្មត់និងពេញដោយសេចក្តីស្រឡាញ់យើងត្រូវតែធ្វើតាមតែសេចក្តីបង្រៀនរបស់ព្រះប៉ុណ្ណោះសេចក្តីខ្លាញ់ខ្លាយកំពុងពាក់រោមជាមដើម្បីប្លន់ប្រលឹងយើងដោយបានប្រើការអះអាងបំភាន់ជាច្រើន
ទោះយ៉ាងណាយើងមិនត្រូវធ្លាក់ចូលទៅក្នុងការបោកបញ្ឆោតរបស់ស្រងៃឡើយមែនទេសូមមើលខ22នៅថ្ងៃនោះនឹងមានមនុស្សជាច្រើននិយាយមកខ្ញុំថាអព្រះម្ចាស់អព្រះម្ចាស់អើយតើយើងខ្ញុំមិនបានទីដោយនៅព្រះនាមទ្រង់ហើយដេញអារក្សដោយនៅព្រះនាមទ្រង់ព្រមទាំងធ្វើការរឹតធីបារមីជាច្រើនដោយនៅព្រះនាមទ្រង់ទេឬអីនោះខ្ញុំនឹងនិយាយដោយត្រង់ថាអញមិនដែលបានស្គាល់ឯងរាល់គ្នាទេណែពួកតូទាំងច្បាប់អើយចូលថយចេញពីអញទៅពួកគេនិយាយថាអព្រះម្ចាស់អព្រះម្ចាស់អើយតើយើងខ្ញុំមិនបានទីដោយនៅព្រះនាមទ្រង់ហើយដេញអារក្សដោយនៅព្រះនាមទ្រង់ទេឬអីហេតុអ្វីបានជាព្រះយេស៊ូវបដិសេធហើយបែរចេញពីមនុស្សបែបនេះដោយមានបន្ទូលថាទ្រង់មិនដែលស្គាល់ពួកគេដោយសារទ្រង់ខ្វះសេចក្តីស្រឡាញ់ក្នុងការអប់រសោបនិងអត់ទោសដល់មនុស្សទាំងនោះឬត្រង់នេះគឺជាផែនការដ៏អាក្រក់របស់សាតាំងអ្នករាល់គ្នាចំពោះទស្សនវិជ្ជាខាងវិញ្ញាណយើងត្រូវតែមានភាពច្បាស់លាស់ទាក់ទងនឹងបញ្ហានេះយើងត្រូវបែងចែករវាងសេចក្តីពិតនិងសេចក្តីក្លែងក្លាយបែងចែកអ្វីដែលយើងត្រូវធ្វើនិងអ្វីដែលយើងមិនត្រូវធ្វើព្រមទាំងបែងចែកអ្វីដែលត្រូវនិងអ្វីដែលខុសតើព្រះយេស៊ូវមានបន្ទូលអ្វីទ្រង់មានបន្ទូលថាអញមិនដែលបានស្គាល់ឯងរាល់គ្នាទេណែពួកតូទាំងច្បាប់អើយចូលថយចេញពីអញទៅទ្រង់មានន័យថាអញមិនអាចនៅជាមួយឯងបានទេតើអ្នកណាបានព្រោះការទូទាំងច្បាប់យោងតាមម៉ាថាយជំពូក13ឧបាយកលទាំងអស់របស់សាតាំងគឺមាននៅខាងក្នុងនោះដោយហេតុនេះព្រះបានអនុញ្ញាតឲ្យយើងស្គាល់ថាអ្វីដែលទ្រង់មិនបានបង្រៀនយើងនោះហើយគឺជាឧបសគ្គដែលរារាំងយើងនៅលើផ្លូវទៅនគរឋានសួគ៌មានមនុស្សខ្លះនិយាយថាថ្ងៃសៅរ៍ឬថ្ងៃអាទិត្យតើមានបញ្ហាអ្វីទៅខុសគ្នាតែមួយថ្ងៃនឹងគឺនឹងក្លាយជាបញ្ហាដ៏ធំនោះជាអ្វីដែលសាតាំងមានបំណងសាតាំងបណ្ដុះគំនិតមួយថាតើគ្រីស្មាស់ឬបុណ្យរំលងមានបញ្ហាអ្វីទៅមិនអីទេឲ្យតែយើងថ្វាយបង្គំព្រះទៅបានហើយទោះបុណ្យរំលងត្រូវបានតាំងឡើងដោយព្រះដោយមានគោលបំណងជាក់លាក់ក៏ដោយសាតាំងបានផ្លាស់ប្ដូរថ្ងៃកំណើតរបស់អាទិទេពព្រះអាទិត្យទៅជាថ្ងៃកំណើតរបស់ព្រះយេស៊ូវដោយធ្វើឲ្យមើលទៅដូចជាបុណ្យដ៏អស្ចារ្យជាងប៉ុន្តែតើមានអ្វីនៅពីក្រោយនេះជាសកម្មភាពនៃការថ្វាយបង្គំអាទិទេពព្រះអាទិត្យសូមមើលវិវរណៈជំពូក20ខ7ដើម្បីបញ្ជាក់លទ្ធផលរបស់ពួកគេសូមមើលជំពូក20ខ7លុះផុតពី1000ឆ្នាំនោះហើយទើបទ្រង់នឹងស្រាយអរិយសាតាំងលែងពីគុកចេញនោះវានឹងចេញទៅខំនាំអស់ទាំងសាសដែលនៅផែនដីទាំង4ទិសឲ្យវង្វេងគឺទាំងសាសគុកនិងសាសម៉ាគុកដើម្បីនឹងប្រមូលគេមកច្បាំងចំនួនគេដូចជាខ្សាច់នៃសមុទ្រនោះគេក៏ឡើងទៅពេញពីលើផែនដីទាំងឡោមព័ទ្ធទីដំឡើងទ្រសារបស់ពួកបរិសុទ្ធហើយនឹងទីក្រុងស្ងួនភៀដែរតែមានភ្លើងធ្លាក់ពីលើមេឃមកអំពីព្រះបញ្ឆេះគេទាំងអស់ទៅរួចអរិយដែលនាំគេឲ្យវង្វេងបានត្រូវបោះទៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពន់ធរជាកន្លែងដែលសត្វនោះនឹងហោរាខ្លាំងៗនៅហើយនោះវារាល់គ្នាត្រូវរងទុក្ខវេទនាទាំងយប់ទាំងថ្ងៃនៅអស់កលជានិច្ចរៀងរៀបតទៅទីបំផុតកន្លែងដែលពួកវានឹងទៅគឺជាឋាននរកអស់កលដើម្បីដឹកនាំមនុស្សជាតិទៅកន្លែងបែបនេះពួកវាបានលបងមនុស្សដោយភាពរីករាយនៃលោកីដោយនាំពួកគេទៅរកពិភពដែលពេញដោយការឈឺចាប់ទុក្ខព្រួយនិងភាពជូរចត់
ដូច្នេះមិនថាមានរឿងអ្វីកើតឡើងក៏ដោយតើយើងគួរធ្វើដូចម្តេចចំពោះបញ្ញត្តិច្បាប់របស់ព្រះយើងត្រូវតែកាន់តាមនិងរក្សាយ៉ាងច្បាស់លាស់សូមមើលម៉ាថាយជំពូក15ខ13ម៉ាថាយជំពូក15ខ13តែទ្រង់មានព្រះបន្ទូលតបថាអស់ទាំងដើមណាដែលព្រះវរបិតាខ្ញុំនៅឋានសួគ៌មិនបានដាំតើនឹងមានអ្វីកើតឡើងចំពោះពួកគេនោះនឹងត្រូវរំលងចោលពួកគេមិនអាចដុះធំឡើងជាស្រូវសាលីបានទេអស់ទាំងដើមណាដែលព្រះវរបិតាខ្ញុំនៅឋានសួគ៌មិនបានដាំនោះនឹងត្រូវរំលងចោលតាមតែគេចុះគេជាមនុស្សខ្វាក់ដែលនាំមនុស្សខ្វាក់បើមនុស្សខ្វាក់នាំមនុស្សខ្វាក់ដូច្នេះនោះទាំងពីរនាក់នឹងធ្លាក់ទៅក្នុងរណ្ដៅហើយអ្នករាល់គ្នាអ្វីដែលព្រះមិនបានដាំឬរបស់ដែលមិនបានមកពីព្រះនោះអាចមានភាពរុងរឿងភ្លាមភ្លាមមែនប៉ុន្តែមិនអាចមានភាពអស់កលបានទេអ្វីគ្រប់យ៉ាងត្រូវតែមកពីព្រះសូម្បីតែកាមាលៀលដែលជាគ្រូខាងក្រឹត្យវិន័យក៏និយាយបែបនេះក្នុងគម្ពីរកិច្ចការដែរមែនទេតែបើកើតមកពីព្រះវិញនោះអ្នករាល់គ្នាពុំអាចនឹងធ្វើឲ្យវិនាសបានទេត្បិតបើសិនជាគំនិតគេឬការគេធ្វើនេះកើតឡើងពីមនុស្សនោះនឹងត្រូវវិនាសទៅជាមិនខានអ្នករាល់គ្នាយើងជាអ្នកដែលសង្ឃឹមដល់ភាពអស់កលជានិច្ចយើងកំពុងដើរលើផ្លូវដែលព្រះបានបង្រៀនដើម្បីរីករាយនឹងជីវិតអស់កលនិងសុភមង្គលអស់កលនៅក្នុងនគរឋានសួគ៌ដ៏អស់កលមែនទេដូច្នេះយើងត្រូវតែយល់ដឹងឲ្យបានយ៉ាងត្រឹមត្រូវពីអ្វីដែលខ្មាំងស្ត្រូវបានធ្វើហើយមិនត្រូវចូលរួមជាមួយវានោះឡើយមនុស្សក្នុងពិភពលោកអាចចាត់ទុកថាគ្មានតម្លៃប៉ុន្តែថ្ងៃឈប់សម្រាកគឺជាថ្ងៃដ៏មានតម្លៃបំផុតសម្រាប់យើងបុណ្យរំលងគឺជាបុណ្យដ៏មានតម្លៃបំផុតហើយការជួយសង្គ្រោះព្រលឹងដែលជិតស្លាប់គឺជាកិច្ចការដ៏មានតម្លៃបំផុតនៅក្នុងជីវិតរបស់យើងនៅក្នុងជំនួសអ៊ីស្រាអែលប៉ាឡេស្ទីនអស់អ្នកដែលបានជួយសង្គ្រោះអ្នកដែលបានព្យាបាលគេនិងអ្នកដែលសង្គ្រោះជនដែលរងរបួសសពថ្ងៃនេះត្រូវបានពិភពលោកកោតសរសើរជាខ្លាំងមែនទេតាមទស្សនៈខាងវិញ្ញាណពេលយើងជួយសង្គ្រោះព្រលឹងនីមួយៗតាមរយៈការផ្សព្វផ្សាយនោះទេវតានៅឋានសួគ៌ក៏ចាត់ទុកយើងបែបនេះដូចគ្នាដែរពិតជាអស្ចារ្យខ្លាំងណាស់ដូច្នេះទើបព្រះសន្យានឹងយើងថាទ្រង់នឹងឲ្យមានសិរីល្អដែលភ្លឺដូចជាផ្កាយនៅឋានសួគ៌អស់កលជានិច្ចមែនទេថ្ងៃនេះអ្នករាល់គ្នានិងខ្ញុំយើងត្រូវតែយល់ដឹងពីអ្វីដែលខ្មាំងស្ត្រូវបានធ្វើដោយស្គាល់ថាទោះពួកវាមករកយើងដោយពាក់រោមជៀមក៏ដោយក៏នៅខាងក្នុងនោះគឺជាឆ្កែចោចោបដ៏កាចសាហាវដែលប្រព្រឹត្តទូទាំងច្បាប់ដោយតែងតែផ្ដោតលើសេចក្តីបង្រៀននៃសញ្ញាថ្មីដែលព្រះវរបិតាព្រះមាតាបានប្រទានមកយើងរួមទាំងថ្ងៃឈប់សម្រាកបុណ្យរំលងបុណ្យទាំង7ក្នុង3ដំណាក់កាលព្រះនាមថ្មីនិងព្រះនាមយេរូសាឡិមថ្មីសូមកុំវង្វេងឬធ្លាក់ចូលទៅក្នុងការបោកបញ្ឆោតរបស់សាតាំងនោះឡើយសូមត្រឡប់ទៅស្រុកកំណើតឋានសួគ៌វិញដោយសុវត្ថិភាពគ្រប់គ្រប់គ្នាយើងត្រូវតែជួយគ្នាទៅវិញទៅមកនៅក្នុងរឿងនេះបើឃើញមិត្តរបស់អ្នករាល់គ្នាត្រូវបានមនុស្សមានចេតនាបោកបញ្ឆោតនោះត្រូវតែនិយាយថាសម្លាញ់អើយភ្ញាក់ឡើង
អ្នកត្រូវប្រុងប្រយ័ត្នមិនអញ្ចឹងឬមិនថាវីដេអូហ្គេមគួរឲ្យទាក់ទាញប៉ុណ្ណាទេតើមនុស្សនោះមិនមែនជាមនុស្សចម្លែកទេឬដោយបែបនេះយើងត្រូវណែនាំពួកគេហើយបណ្ដុះផ្នត់គំនិតត្រឹមត្រូវដល់ពួកគេមែនទេតាមទស្សនៈខាងវិញ្ញាណនោះគឺជាការផ្សព្វផ្សាយមានចែងទុកមកថាមនុស្សនៅផែនដីមានការអស្ចារ្យហើយក៏ទៅតាមសត្វនោះដោយសារពួកគេកំពុងដើរតាមផ្លូវនៃសេចក្តីស្លាប់យើងត្រូវតែសង្គ្រោះពួកគេមនុស្សដែលសង្គ្រោះគេបែបនេះនឹងត្រូវបានចាត់ទុកថាជាវីរៈជនក្នុងពិភពទេវតាពួកគាត់បានជួយសង្គ្រោះប្រលឹងជាច្រើននាំមនុស្សជាច្រើនឲ្យនៅខាងព្រះហើយបានដឹកនាំពួកគេពីសេចក្តីក្លែងក្លាយទៅឯសេចក្តីពិតហើយពីសេចក្តីទុច្ចរិតទៅឯសេចក្តីសុចរិតវិញដោយហេតុនេះហើយទើបព្រះបានសន្យាក្នុងទំនាយដានីយ៉េដោយមានបន្ទូលថាទ្រង់នឹងធ្វើឲ្យសិរីល្អរបស់ពួកគេភ្លឺឡើងនៅអស់កលជានិច្ចតាមអ្វីគ្រប់យ៉ាងដែលពួកគេបានធ្វើទ្រង់បានសន្យាបែបនេះមែនទេថ្ងៃនេះតាមរយៈពេលវេលានេះសូមយើងពិនិត្យមើលយ៉ាងយកចិត្តទុកដាក់ពីអ្វីដែលខ្មាំងស្ត្រូវបានធ្វើដើម្បីឲ្យយើងរាល់គ្នាអាចត្រឡប់ទៅស្រុកកំណើតឋានសួគ៌របស់យើងដោយមិនបាត់អ្នកណាម្នាក់នោះឡើយខ្ញុំសូមបញ្ចប់ការអធិប្បាយត្រឹមតែប៉ុណ្ណេះអរគុណច្រើន។